អមសិនតវិតប្រូសូមអនកាយគ្រប់និងជម្រាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អានខ្ញុំបាទសូមស្វាគមន៍លោកអ្នកចូលមកកាន់ឆានែលខ្ញុំបាទអនុញ្ញាតគ្រប់និងជម្រាបជូននៅអត្តបទព័ត៌មានថ្មីថ្មីបាទដោយអត្តបទព័ត៌មាននេះគឺតាក់ទងទៅនឹងអាចារ្យធំគឺថានឹងឈប់ប្រើពាក្យអសុរសនិងជាប្រមាថទៅដល់អ្នកដទីបាទដោយតែប្រិមិត្តបានជម្រាបមកហើយគឺប្រមាណថ្ងៃមួយនេះគឺមានការកក់ក្រើក ពេញមិនដែរសង្គមហ្វេសប៊ុកតែម្ដងសម្បិតថាហ្វេសប៊ុករបស់ខ្ញុំនេះក៏ពុពេញទៅដោយរឿងតាក់ទងទៅនឹងអាចារ្យធំជាមួយនឹងលោកជាដេវីតហើយកន្លងមកគឺយើងឃើញមានការឆ្លើយឆ្លងជាពាក្យសម្ដីទៅវិញទៅមកហើយរឿងនេះក៏មិនទាន់ចប់សព្វគ្រប់ទេបាទហើយក៏មិនទាន់មានគេថាថាដំណោះស្រាយណាមួយដើម្បីដោះស្រាយឬក៏ធ្វើការចរចា ឲ្យមានភាពល្អប្រសើរទេគឺនៅតែបន្តបាទហើយបន្តមកក៏ធ្លាយទៅដល់រឿងរ៉ាវតាក់ទងទៅនឹងលោកពូឃ្លាំងទៀតបាទគឺគាត់បានចាប់ដៃគូច្រៀងបទថ្មីជាមួយនឹងលោកជីដេវីតនឹងហើយក៏មានការកក្រើករឿងនឹងម្ដងទៀតបាទកក្រើករឿងនឹងម្ដងទៀតហើយបន្តមកក៏ចេះតែមានរឿងនឹងជាការឆ្លើយតប យើងដឹងហើយគឺជាក់ស្ដែងគឺលោកអាចារ្យធំគឺបានរ៉េបបទចម្រៀងនិយាយអំពីពូឃ្លាំងដែរទៅបាទហើយបន្តពីមានការរ៉េបនោះហើយក៏មានការចេញជាវីដេអូឃ្លីបដូចយើងឃើញហើយមានលោកនិនទុំចេញមុខបកស្រាយនឹងការពារទៅដល់លោកពូឃ្លាំងអញ្ចឹងទៅបាទអញ្ចឹងរឿងនឹងវាចេះតែតចុះតឡើងវារកផ្លូវចេញវាមិនឃើញបាទហើយក៏ មកដល់ពេលនេះគឺខ្ញុំបាទបានឃើញនៅអត្តបទព័ត៌មានមួយដែលគេចុះផ្សាយតាក់ទងទៅនឹងលោកអាចារ្យធំគឺបានខលទៅលោកពេជ្រស្រស់បាទថានឹងមានការឈប់ជេរប្រទេសទៅកាន់អ្នកដទៃអញ្ចឹងទៅដូច្នេះខ្ញុំបាទនឹងជម្រាបជូននៅអត្តបទព័ត៌មាននេះតែម្ដងរាជធានីភ្នំពេញនៅមុននេះបន្តិចអាចារ្យធំបានធ្វើការខលទៅកាន់លោកពេជ្រស្រស់ប្រធានគណៈបកយុវជន ថាលោកនឹងឈប់ប្រើពាក្យអសុរសជាប្រទេសនានាម្នាក់ទៀតហើយហើយអ្វីដែលគាត់បានធ្វើកន្លងមកគឺគ្រាន់តែជាកំហឹងចង់ធ្វើការកែប្រែនៅភាពភ្លើនរបស់ជនណាមួយតែប៉ុណ្ណោះគឺមិនមានបំណងអាក្រក់អ្វីនោះទេបាទហើយពីថ្ងៃអាទិត្យអាចារ្យធំនឹងមកដល់កម្ពុជាដើម្បីថតវីដេអូអប់រំស្ដីអំពីបៃតងស្លុយឲ្យចប់ ដែលបាត់នេះដែរក៏មានការចូលរួមសម្ដែងពីអ្នកសារព័ត៌មានល្បីៗគឺលោកសានបន្ទឿនចូលរួមផងដែរនេះបើយោងតាមការផុសរបស់លោកពេជ្រស្រស់នៅមុននេះបន្តិចដែលឡែកលោកពេជ្រស្រស់បានបង្ហោះសារថាអាចារ្យធំឥឡូវនេះគាត់នៅខេត្តសរិនហើយបានខលប្រាប់ខ្ញុំថាគាត់នឹងឈប់ប្រើពាក្យអសុរសនិងជេរប្រមាថដល់ណាទៀតហើយអ្វីដែលគាត់បាន បញ្ជាក់បន្ថែមនោះគឺថាអ្វីៗដែលគាត់បានធ្វើកន្លងមកគឺជាកំហឹងដើម្បីកែប្រែនៅភាពភ្លើនភ្លើនរបស់ជនមួយចំនួនតែប៉ុណ្ណោះគឺគាត់មិនមានបំណងអាក្រក់ណាមួយនោះទេហើយអាចារ្យធំមកដល់ស្រុកកំណើតវិញពីថ្ងៃទៀតដើម្បីថតវីដេអូអប់រំស្ដីអំពីការបៃស្លុយហើយសាច់រឿងនេះក៏មានការចូលរួមពីលោកចាងវាងបណ្ឌិត ABC សានបន្ទឿនចូលរួមជាមួយផងដែរបាទនេះគឺជាក្លឹមសារដែលបានសរសេរនៅគេហទំព័រផ្លូវការរបស់លោកពេជ្រស្រស់បាទគាត់ថានឹងឈប់ជេអ្នកដទៃទៀតហើយបាទហើយបាទទោះជាយ៉ាងណាខ្ញុំគិតថាការដែលយើងចង់ឲ្យគេល្អគឺមិនចាំបាច់តែយើងប្រើពាក្យមិនសមរម្យនោះទេបាទមិនមែនតលតែយើងជេហើយយើងថាគំរាមកំហែងទើបគេស្ដាប់យើងនោះទេ ព្រោះមនុស្សយើងវាមិនមានអារម្មណ៍ដូចគ្នាទាំងអស់បាទអ្នកខ្លះក៏ចូលចិត្តពាក្យប៉ែអ្នកខ្លះក៏ចូលចិត្តពាក្យសំឡុតគំរាមអញ្ចឹងទៅទើបខ្លាចហើយដូច្នេះយើងពេលខ្លះអាចារ្យធំគាត់ចង់ឲ្យអ្នកណាម្នាក់ល្អក៏ប៉ុន្តែការនិយាយគាត់វាប្រើពាក្យមិនសមរម្យទៅគេអានឹងជារឿងមួយរបស់គាត់ហើយយ៉ាងណាយ៉ាងណាគឺយើងត្រូវតែ ធ្វើការអប់រំទៅតាមកាលៈទេសៈបានការអប់រំមនុស្សវាទៅតាមកាលៈទេសៈទៅតាមចរិតរបស់មនុស្សក៏ប៉ុន្តែការដែលគាត់ចង់ស្ដីឲ្យអ្នកណាឬក៏ថាឲ្យអ្នកណានោះខ្ញុំក៏មិនដឹងទេ
hay at the bottom of any common jet hatching and a diver. Lichne, that may be job running, they put my own down high mean that the Nasai, catch a jet, knee, squawk knee, a bancher and take the ring dry cap, a can knee to winter but nifty, when job the die a son the peep, the mean car, proper no, but one the la car, you got proper come down by a movie back, nicky ring law. Hay trong niềm khiêm chỉ anh đã quan tơ từ đó đã ra chụp riêng đôi chia nhẹ đã châu chất thả xa nơi sầm bạt và bạt thoi chẳng cứ tha cứ sông tam bị giang cứ tha sông cũng ao miền phía bắc cảm có những khi ấy bạn đủ dương sát tái chi chiêm cho khai đôi chân khi đây bạn được nói dương trời tại che sờ lạnh khi hay thu mát đầm bay vừa chật khi hay non khi có sáng bắt thấy dương ao miền phía bắc chụp ra từ một bạn chiêng ca hay hú khnì chê khnì lơ bận đái sừng cung mình chẳng thấy biết thưa ai bắt bò tới đó đầm lầy và bắt thoa có đôi chia tới đó sờ thoa lòng ca rồi nơi hai chị biết sẽ cứ dưới sạt tại trên nhà miền cây chmu là bay được lòng sừng cung mình chẳng thấy bạn và đây bạn đang cho chấm bù ăn bát nít cho bạn có số một chấp nên số một tao chun được ăn bát mùi tiết tẹt tơn từ nắng mùi pro lục bì sờ bát chai đa bị sạt nâng chỗ số mà chất điệt về Nation របស់ David Plaka ព្រឹកនេះបានក្រោយបានប្រែក្លាយទៅជាតារាចម្រៀងឯករាជ្យយើងឃើញថាសន្ទុះក្នុងការគ្រប់គ្រងរបស់តារាចម្រៀងលោកងួនច័ន្ទដេវីតកាន់តែជោគជ័យខ្លាំងឡើងរហូតដល់ពេលនេះមានការបើកជាក្រុមផលិតកម្មផ្ទាល់ខ្លួនត្រូវការជ្រើសរើសអ្នកចម្រៀងជាបន្តបន្ទាប់ជាក់ស្ដែងការពីព្រឹកថ្មីៗនេះលោកបានបង្ហាញនៅវត្តមានតារាស្រីជាសុភ័ក្រនិនម្ដងរួចទៅហើយដែលមានសមត្ថភាព នៅក្នុងការងារសិល្បៈខ្លាំងមិនធម្មតានោះទេតែមុននេះបន្តិចតារាប្រុសរូបនេះបានធ្វើការបង្ហាញមុខសមាជិកឌីតវេណេសិនរបស់ខ្លួនជាបន្តទៀតដែលធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលខ្លាំងដោយសារតែសមាជិកថ្មីរូបនេះមានឈ្មោះថាឆៃដាពិសិដ្ឋដែលត្រូវបានគេដឹងថាជាក្មួយរបស់កម្ពុជាតារាចម្រៀងគឺលោកព្រះសវត្តផងដែរចំណែកសមត្ថភាពសមាជិកថ្មីរូបនេះពិតជាច្រើនមិនធម្មតាដែលអាចច្រៀងនិងផលិតបទភ្លេងថ្មីៗនិងចង្វ
ដែលបានបញ្ជាក់ថាជានារីដែលបានដូច្នេះដើម្បីបញ្ចប់ឬនឹងទន្ទឹងរង់ចាំថាតាសមត្ថភាពរបស់តារាចម្រៀងប្រុសរូបនេះនៅក្នុងសមាជិកឌីតវេណេសិនរបស់ជីដេវីតបានគឺជារឿងមួយល្អសម្រាប់ផលិតកម្មបន្តខ្លួនរបស់លោកងួនចាន់ដេវីតបានយើងដឹងហើយបន្តពីគាត់ចាក់ចេញពីផលិតកម្មហងមាសគឺគាត់ខ្លាយទៅជាតារាចម្រៀងឯករាជ្យមានន័យថាគាត់មានសិទ្ធ លើខ្លួនឯងចង់ទៅច្រៀងក៏បានមិនចង់ទៅក៏បានគឺមិនមានអ្នកណាម្នាក់មកធ្វើការត្រួតត្រាឬក៏បញ្ជានោះទេហើយកន្លងមកយើងឃើញហើយថាបទចម្រៀងរបស់លោកជីដេវីតគឺមានការគ្រប់គ្រងខ្លាំងពីសំណាក់មិត្តមិត្តយូរវ័យទាំងអស់គឺថាបទគាត់អានេះវាចំពោះខ្ញុំគឺថាជាស្ទាយថ្មីរបស់គាត់គឺអាចថាល្អបាទព្រោះបើតាមគិតទៅតាមដែលខ្ញុំមើលគឺ អ្នកចម្រៀងស្រុកគេក៏ដោយបាទគឺគេមានស្ទាយប្លែកប្លែកផងគេបាទគេធ្វើយ៉ាងនេះគឺដើម្បីអាប់ដេតទៅដល់ខ្លួនគេផងបាទដើម្បីដើរឲ្យដល់ប្រទេសដែលគេជឿនលឿនផ្នែកសិល្បៈចម្រៀងអញ្ចឹងណាគឺថាបទគាត់មួយបទគឺអាចថាល្អបាទអានេះសម្រាប់ខ្ញុំគឺគាត់មើលទៅគឺស្ទាយថ្មីថ្មីច្រើនបាទ ដូចជាបាត់មួយដែលគាត់ជិះគឺបាត់បងវល់ភពនោះគឺមើលទៅអ្នកសាច់មែនតើអំពីផងគាត់គឺមើលទៅប្លែកហើយបើសម្រាប់ខ្ញុំគឺជារឿងថ្មីមួយហើយជារឿងស្ទាយថ្មីខ្ញុំចូលចិត្តស្ទាយផងគាត់ដែរបាទអានេះយើងមើលឃើញស្នាដៃផងគាត់ល្អដែរហើយម្យ៉ាងទៀតគឺយើងឃើញចន្លងមកគឺមិនចេះតែប្រម៉ូតគាត់ទេប៉ុន្តែយើងឃើញថាការជួយសប្បុរសធម៌របស់លោកជីដេវីតក៏ច្រើនដែរបាទ សកម្មភាពសង្គមហើយបើនិយាយពីរឿងអាស្រូវផងគាត់វិញគឺដូចជាមិនមានទេបាទការប្រព្រឹត្តផងគាត់គឺមើលទៅល្អបាទហើយម្យ៉ាងទៀតគឺថ្មីថ្មីនេះគឺគាត់បានបើកនៅផលិតកម្មផ្ទាល់ខ្លួនបាទគឺគាត់បានផ្ដល់ឱកាសទៅដល់តារាចម្រៀងថ្មីថ្មីបាទដែលមានបំណងចង់ខ្លាយខ្លួនទៅជាតារាចម្រៀងដូច្នេះគឺថាមិត្តភាពយុវវ័យទាំងអស់គឺអាចតាក់ទងទៅផេកផងគាត់ប្រហែលជាមានបាទ តើតើងភ័យគាត់ឬក៏ឆាតស៊ូនំគាត់នេះបើយើងមានសមត្ថភាពអីអាចច្រៀងបានអញ្ចឹងយើងអាចឆាតស៊ូគាត់ហើយណាត់គាត់ជួបហើយបង្ហាញសមត្ថភាពទៅដល់គាត់ខ្ញុំជឿថា
dương nâng miên ở cả trời dương nâng miên ở cả trời là bây khai từ chỉ nhận chấm riêng của và lật cam quạt bảo thầm mấy nâng quạt trời cam đồng đa bóng ôn chúng nón cáo ấy nè mình dù về chúng nón cáo nâng ấy khai khuôn từ chỉ mà nút là bây bàn bạc nâng bởi tạm kết bà bà nâng cho chúng cô hạt bọt bọt miên đẹp tương từ nâng lục chi đều viết khi mà có xong mình chọc tạp này hãy nâng xong ở cốn chúng cô phụng mà bọc ôn để bàn tạm đàn nữ ព័ត៌មាននេះតាំងពីដើមរហូតដល់ចប់ហើយនឹងសូមអធិស្ឋានរាល់ពាក្យពេចន៍នៃការអានជំរាបជូនបើសិនជាអានទៅវាមានពាក្យណាមិនសមរម្យក៏ដូចជាការអានមិនត្រូវពាក្យយ៉ាងណាគឺថាសូមមេត្តាជួយអធិស្ឋានផងបាទហើយជាចុងក្រោយគឺថាសូមមេត្តាជួយចុច Subscribe Like Share ដើម្បីទទួលបាននៅព័ត៌មានមុនគេពីChannel Machine Tovit Pro ខ្ញុំបាទបាទគណនីដែរខ្ញុំបាទសូមអរគុណបាទសូមជម្រាបលាបាទ